រដ្ឋមន្ត្រីការបរទេសជប៉ុនលោក Nobuo Okishi បានថ្លែងនៅថ្ងៃអង្គារនេះថាយន្តហោះចម្ងាំងជប៉ុន S15 ដែលបានបាត់ដំណឹងនោះទំនងជាបានធ្លាក់ទៅហើយខណៈអ្នកអាកាសយានិកចំនួន2នាក់នៅលើនោះកំពុងបាត់ខ្លួននេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានជប៉ុន Kyodo នៅព្រឹកថ្ងៃអង្គារទី1ខែកុម្ភៈឆ្នាំ2022 ក្រោយការថ្លែងរបស់រដ្ឋមន្ត្រីជប៉ុនខាងលើនេះបានតែប្រមាណម៉ោងប៉ុនោះអ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនលោក Hirokazu Matsuno បានអាននៅថ្ងៃអង្គារដ៏ដែលនេះថា បំពេញខ្លះនៃយន្តហោះចម្បាំង F-15 នោះត្រូវបានរកឃើញហើយយន្តហោះចម្បាំង F-15 ខ្នលើនេះគឺជារបស់កងកម្លាំងស្វ័យការពីដែនអាកាសជប៉ុនដែលបានបាត់ដំណឹងក្រោយពីទៅហោះឡើងបានតែមួយផ្លេតប៉ុណ្ណោះកាពីរុស្ស៊ីថ្ងៃច័ន្ទមិនសូវមិញទោះបីជាមានសារប៉ដាមីនក្នុងសោកជប៉ុនមួយបានរាយការណ៍ថាអាកាសយានិកមេន្នេនៅក្នុងចំណោមពីរនាក់ត្រូវបានរកឃើញនៅក្នុងសមិទ្ធជប៉ុនក្តីក៏លោករដ្ឋមន្ត្រីកាពីជាតិជប៉ុនបានអះអាងថាមក ទ <tập entender> ៅពេលពួកគេទាំងពីរនាក់នៅតែបន្តបាត់ខ្លួន គួរបញ្ជាក់ផងដែរថាមិនទាន់មានប្រភពណាមួយអាចបញ្ជាក់អំពីមូលហេតុដែលបានបណ្ដាលឲ្យយន្តហោះចម្បាំងជប៉ុន S15 ខាងលើនេះជួបគ្រោះថ្នាក់នៅឡើយទេបច្ចុប្បន្នយន្តហោះយល់ទីអូតាម៉េកាឆានិងនីវីផងដែរក៏ប៉ុន្តែតាមស្វែងរកយន្តហោះចម្បាំង S15 នៅអាកាសយាននិកទាំងពីរនាក់នោះដែលត្រូវបានគេជឿជាក់ថាបានធ្លាក់នៅក្នុងសមុទ្រនេះក្នុងចម្ងាយ5គីឡូម៉ែត្រពីមូលដ្ឋានតបអាកាសកូម៉ាន់ស៊ូនៃខេត្តអ៊ីស ிக ាវ៉ា จบแดนสมรภูมิคังเหล็กในประเทศญี่ปุ่น